ប្តីណានីងគុងសជាតស្ងាត់រឿងតាមជាកូនភ្លោះដែលប្តីទៅទូជសមជាច្រើនឆ្នាំក្រោយភ្លៀងមេឆ្លាស់ទីបំផត់ចំណងស្នេហារបស់ណានីងគុងសជាតនិងស្វាមីលោកជីវិបល់បានកែប្រែជាស្ដាត់រមូតនិងផ្អែមល្ហែមគ្រប់ពេលវេលាវិញបន្តពីជួបរឿងសៅម៉ងក្នុងចិត្តកាលពីឆ្នាំ2020គឺមួយឆ្នាំពេញតែម្ដងអ ਵਾਈ ដែលគូឲ្យការសងកលតាំងពីលោកជីវិបល់ឡើងឋានៈជាជំនួយការរបស់អតីតកាល នាយករដ្ឋមន្ត្រីសម្តេចឯកឧត្តមហ៊ុនសែនកាលពីថ្ងៃទី4ខែសីហាឆ្នាំ2023មកពេលនេះលោកហាក់មានការប្រយ័ត្នប្រយែងខ្ពស់ខ្លាចដាច់ជន់ដានចាស់ម្ដងទៀតទៅក្រៅពីភារកិច្ចស្ដាប់ចិត្តរបស់លោក ល so ោកលាហ៊ានសន្និសាដជាមួយនឹងតារាស្រីរូបណាដូចមុនទីហើយសកម្មភាពរបស់លោកវិបុលនៅពេលនេះត្រូវបានគេមើលឃើញថាដូចសាតែខ្លាចប៉ះពាល់ដល់លំនែងរបស់ខ្លួននឹងម្យ៉ាងទៀតដើម្បីសន្សំទំនុកចិត្តចំពោះភរិយាឲ្យបានដូចដើមឡើងវិញហើយនេះហើយបើលោកហ៊ានតែឆ្លោះឆ្លុយម្ដងទៀតនោះចំណងស្នេហាមួយនេះប្រកាសជានឹងមិនអាចផ្សះផ្សាបានជាលើកទី2ចេះដាច់ខាត ក៏ប៉ុន្តែរឿងដែលសេចក្តីមិនអាចធ្វើឲ្យប្តីសบายចិត្តនោះគឺសំណពើរបស់ប្តីក្មេងចង់ឲ្យនាងពពុះកំភူးប្រុសនោះមានរយៈពេល74ឆ្នាំទៅហើយដែលពេលនេះសេចក្តីនៅតែមិនអាចបំពេញបំណងប្តីបានដដែលចំណុចនេះអ្នកខ្លា ថាចំណងស្នេហាសេចក្តីនៅតែមិនទាន់មានសវត្តភាព100%ព្រោះលោកវិបុលអាចអាក់អន់សរពន្ធចិត្តរឿងចង់បានកូនភ្លោះហើយងាកទៅសម្លឹងមើលស្រីផ្សេងក៏ប៉ុន្តែសុជាតិដែលមានអាយុជាង40ឆ្នាំធ្លាប់ប្រាប់ទៅប្តីហើយថានាងមិនអាចធានាបានដូចចិត្តទេគឺត្រូវតែពិគ្រោះយោបល់ពីរឿងនេះជាមួយនឹងគ្រូពេទ្យចំនួនជំនាញចំនួនសិន ក៏គូរំលឹកថាអ្នកនាងគង់សចិត្តនិងលោកជីវបល់បានចាប់ដៃគ្នាចូលរោងការចិតដប់មួយឆ្នាំទៅហើយដែលអ្នកទាំងពីរមានបញ្ហាធំតាមដងគុតនោះគឺឆ្នាំ2020ដោយលោកជីវបល់បៃធ្លីឬមានស្នេហាដៃគូជាមួយនឹងអ្នកនាងច័ន្ទកៃនិមុលនាំឲ្យសចិត្តឈឺចាប់ណែនអរានិងស្ទើរតែចៃផ្លូវជាមួយប្តី ក៏បន្តែក្រោយពីកំហុសលោកវិបុលបានរត់ទៅសាងភ្នោះអរិយៈពេលខ្លីដើម្បីឲ្យប្រពួនបានឃើញថាលោកភ្នាក់ខ្លួនហើយទើបសុជាតិព្រមបន្តចាប់ដៃប្តីក្មេងតទៅទៀតក្នុងរយៈពេល3ឆ្នាំមកនេះប្តីមិនដែលធ្វើឲ្យនាងឈឺក្បាលរឿងលួចមានស្រីក្រៅនោះទេអ្វីដែលនាងគង់សុជាតិកាន់តែកក្តៅនោះគឺថាការហងមាសបានបញ្ជាក់ជាបន្តរាល់កម្មវិធីទាំង lain ណាដែលលោកជីវិបុល ចាប់ដៃគូជាមួយនឹងកੈណិមុលហើយឲ្យពួកគេបដូរដៃគូគ្នារៀងៗខ្លួនទើបធ្វើឲ្យសជីតលែងបារំពីស្នេហានាងប្រឈមនឹងហានិភ័យលើកទី2ចំណាយបੰដាក្រុមហ៊ុនអេเจนស៊ីទាំងឡាយដែលភាកច្រើនគេចិរិរើសនាងគុំសជីតនិងបដីទៅចាប់ដៃគូធ្វើជា MC រួមគ្នាតាមដងនាំឲ្យបដីប្រពួនតារាមួយគូនេះលុយមូលរកប្រាក់ចណុលបានរាប់សប់ម៉ឺនដុល្លារក្នុងមួយឆ្នាំមួយឆ្នាំពីសិល្បៈ តើច្បាប់តាណេនកងសុចិត្រនិងស្វាមីក្មេងរូបសង្ហាលោកជីវិបល់មិនវិលមករកដោយដើមកប៉ាត់មែនក៏ប៉ុន្តែជិត4ខែឆ្នាំនេះមានព័ត៌មានថាអ្នកនាងកងសុចិត្រនិងអ្នកនាងច័ន្ទកានិមុលនៅតាមមិនត្រូវគ្នាណីឡើយប្រភពបានឲ្យដឹងថាមិនថានៅស្តូឌីយោហងមាសនិងតាមបណ្ដាកម្មវិធីអ្នកសិល្បៈខាងក្រៅទីគឺសុចិត្រនិមុលអត់ដែរនិយាយចូលគ្នាសំបីតមិនមិនចំណាយបរិសសម្បូស្នែលោកជីវិបល់ លោកក៏មិនខល់ខ្វាយច្រើនទេហើយធ្វើដូចជាអត់ដឹងរឿងរ៉ាវដែលបានកើតឡើងត្អោះគូបញ្ជាក់ថាអ្នកនាងគុសជាតិជាតារាដែលមានទ្រពចរើនពលគឺជាសិទ្ធិនីលមុខក្នុងសិល្បៈតែនាងមិនដែលចេះអ៊ុតអាំងឬសម្ញែងទ្រព្យសម្បត្តិម្ដងណាឡើយនាងក៏ត្រូវបានគេមើលឃើញថាមានសមត្ថភាពជាប៉ែកភិបប្រធានសមាគមសិល្បៈនៅអនាគតមិនដាច់បើទោះជាមិនដែលមានដំណឹងថាអ្នកនាងចង់ឈើឈ្មោះម្ដងណាឡើយ យ៉ាងណារឿងដែលអ្នកនាងគង្គសាជីតត្រូវធ្វើនៅឆ្នាំ2024នេះគឺពពុះកូនភ្លោះប្រុសឲ្យបានសំសំណងប្តីតែបើធ្វើរឿងសំខាន់មួយនេះមិនទាន់បានសម្រេចទេនៅអ្នកនាងគង្គសាជីតនឹងបើកដៃឲ្យប្តីមានលេសរកស្រីពីខាងក្រៅកថាបានព្រោះតាមដំណឹងថាលោកវិបុលមិនធម្មតាទេ ទៅដល់ណាស្រីស្រីចង់តែយកលោកធ្វើប្តីដើម្បីកុំឲ្យប្រ ਛ ោមនឹងការឈឺផ្សាតទៅទៀតសិលាជាតិអាចនឹងបង្ខំចិត្តដាក់មកពីសិល្បៈមួយរយៈធំព្រោះតែពពុះកូនម្ដងពីរតាមបំណងប្តីឲ្យខាងតែបានក្នុងឆ្នាំ2024នេះចិត្តជិះមិនខាន